ចក្រមត្រៀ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 មប្រឹងព្រាប្រកួតហ្គេនស្វាតរាជសីគុនខ្មែរគូទី4គឺជាគូអន្តរជាតិមិត្តភាពកម្ពុជាជប៉ុនទឹកទី1 Run 1 បាទអាយ៉ាទឹកទី1ហេអោបីវាសនាតេះលេងបាទប្រាប់ថាបងជង្គង់ខ្ញុំខ្លាំងណាស់អាបកគលខៀវទាត់ជើងក្រោមមួយទាត់សងមកវិញធាក់មួយមួយជើងរបស់វាសនាអូយអាយ៉ាបដូរក្លឹបវាយកាត់អអីអីទាត់ជើងក្រោមវិញទៅហើយអញវាសនាកាចម្លែងឯនេះអត់តាន់វាយបាន2លានកាចបណ្ដោយទាត់មួយជើងទៀតកាប់ជើងក្រោមកាប់សងមកវិញកាប់អត់ត្រូវទេវាសនាវាសនាទៅឲ្យកាប់ខាងលើធាក់មួយរបស់វាសនាទាត់ជើងក្រោមទះម្ដាយរបស់វាសនា65គីឡូក្រាមពេញរូបពេញរាងពេញសាច់កំពុងតែពេញវ័យបាទធ្វើការប្រកួតល្អក៏អត់ទៅអីអូយបោះមកជង្គង់របស់វាសនាហ្គេនស្បើកលើកស្ទួយកីឡាករគុនខ្មែរឡើងដល់កម្រិតពិភពលោកអើលោកអញ្ញាកដាថាវាយអូនណាមិនមែនវាយ5ទឹកទេវាយតែ3ទឹកទេទាត់ជើងអត់ចេញទេមួយដៃផុតបាត់ទះមកអូយមួយជើងទៀតបោះមកជង្គង់ទៀតរបស់វាសនាអូយជង្គង់ហក់អីកាចមែនមែនទាត់ជើងក្រោមមកវិញរបស់បង្គោលខៀវទាត់មួយជើងទៀតទាត់មួយបាទទៅអើយទាត់មួយជើងពីរជើងរបស់វាសនាធាក់មួយទៀតបាទប៉ះដៃមួយវាយក្បាលពោះរបស់វាសនាចូលពេញល្អណាស់កាប់មកកែងអើប៉ុណ្ណឹងឯងថាมันកាចទៀតឬយ៉ាងម៉េចបាទបែកបារយ អូយបាទមួយកែងហូរឈាមរាវអូបាទសូត្រវាសនាណែកាចបាទសម្រាប់វាសនាថ្ងៃនេះបាទពិតជាអស្ចារ្យបាទនៅលើសង្វៀនបាទមួយកែងកាប់អំបញ្ញមិញនេះដែលធ្វើឲ្យកីឡាករមកពីជប៉ុនមកកែងហូរឈាមរាវអូទប់អត់ជាប់ទេបាទទប់អត់ជាប់ទេបាញ់ឈាមមកបាត់ទៅហើយទោះបីជាលោកអញ្ញាក្រាបព្យាយាមនៃការជូនបាទរុញមកកាន់លោកគ្រូពេទ្យដើម្បីពិនិត្យបាបបឋមបាទដើម្បីពិនិត្យបឋមសិន បន្តការប្រកួត បាទអីទេទៅទៀតទាត់មួយជើងទាត់មួយជើងទៀតទាត់មួយជើងទៅហើយធាក់មួយរបស់បង្គោលខៀវទាត់មួយទាត់សងមកវិញទាត់មួយជើងទៀតទាត់មួយជើងទៀតរុញឲ្យទៅវិញបាទដើរចូលទៀតមួយដៃរបស់បង្គោលខៀវទាត់មួយអូយអត់អីទេ ចាសសូមអរគុណបងកោក្រហមសតវាសនាឈ្នះកីឡាករបង្គោលខៀវដោយកីឡាករបង្គោលខៀវលោកអញ្ញាកដាបានឈប់ឲ្យប្រកួតនៅក្នុង